វណ្ណៈវណ្ណៈគឺជាពសម្បលវណ្ណៈគឺជាគុណឬជាកේឈ្មោះល្អដែលគួរដល់ការពសរសើរវណ្ណៈគឺជាពសម្បលដែលមនុស្សនិងទេវតាត្រូវការនៅក្នុងលោកនេះបុគ្គលដែលមានរូបល្អស្អាតជាងគេគឺព្រះសម្មាសម្ពុទ្ធព្រោះព្រះអង្គបរិបូរទៅដោយអំព្រះអង្គមានពន្លឺរស្មីចិញ្ចអំពីព្រះវរកាយព្រះរូបកាយដ៏ល្អស្អាតរបស់ព្រះអង្គ រំងែងបានជាឧបករណ៍មួយយ៉ាងសម្រាប់តាក់ទៀញអ្នកដែលចូលចិត្តមើលរូបឲ្យបានចូលមកចិត្តព្រះអង្គហើយក៏បានស្ដាប់នៅប្រធមរីឯសំឡេងរបស់ព្រះអង្គទៀតសោតក៏ពីរស់ប៉ុនពេកដែលសອດតើជាឧបករណ៍ក្នុងការប្រមូលសັດលោកឲ្យបានស្ដាប់នៅប្រធមទេសនារបស់ព្រះអង្គសើជាគ្រឿងប្រដាប់តាក់តែងរូបកាយរបស់បរិសុទ្ធស្រ្តីក្រហោះបបជិត ស <mí> ិលជាសំលៀកបំពែកសំរម្យគ្រប់វ័យសູ່មនុស្សទាំងឡាយនិយមយកសិលជាគ្រឿងប្រដាប់កាយប្រសិលជាអលង្ការដល់ប្រសាក្រៃលែងសិលរំលែងជួយធ្វើឲ្យវណ្ណៈនៃរូបកាយល្អថ្លៃថ្លាអ្នកមានសិលជាអ្នកឲ្យកាមមិនមិនភ័យខ្លាចដល់អ្នកដទៃឲ្យការຕົកចិត្តឲ្យនៅភាពជំិតឲ្យជីវិតឲ្យត្រប់សម្បត្តិឲ្យការសុបាយចិត្ត នឹងឲ្យសេចក្តីសក្ផ្សេងទៀតដល់អ្នកដតីការឲ្យប្រមិសិលនេះជាទួចេតនាដូច្នេះចេតនាបានดำនៅក្នុងផែនដីគឺសੰដានចិត្តហើយនឹងបង្កើតផលតាមសមគួរដល់ពេលវេលាក្នុងบੰดาផលទាំង lain ថាច្រើននោះមានវណ្ណរូបដ៏ល្អស្អាតមួយផងដែរការមិនខឹងក្រោធនាំឲ្យមានពសម្បល់មុខស្រស់ស្អាតផ្ទៃមកវិញ បាបរស្ត្រីណាមានការខឹងក្រោធហើយសម្បល់មុខມັນស្អាតឡើយរូបកាយដើមមូលជាទីរង្គេះនឹងភ័យខ្លាចរបស់អ្នកដតីសំបីមានការប្រដាប់ត៉តែងកាយទៅដោយអលង្ការមាសពេជ្រនិងគ្រឿងលៀបផ្សេងៗយ៉ាងណាក៏ដោយមនុស្សដែលមានសេចក្តីក្រោធរមែងដេជជាទុកសំបីផ្ទះធំក្រែព وق សត្វតែថ្លៃពិសេសយ៉ាងណាក៏ដោយក៏មិនអាចដេជជាសុកបានដែរ តាមពិតការបាត់ចិត្តជាសកប្រកមេនការខំក្រោតនិងខំទៅកង្វល់ផ្សេងៗទៀតតែនោះឯមិនមែនមែនអ assemble មុខក៏ផលរផងគួជាទីជ្រះថ្លាការសុកចិត្តជារបស់សំខាន់បំផុតក្នុងជីវិតគឺជាឈ្មោះរបស់ចិត្តដែលមានបញ្ញាយល់ព្រមតាមសច្ចធម៌របស់ធម្មជាតិវាផ្ទុយអំពីការមិនសុកចិត្តដែលការមិនសុកចិត្តនេះ ជាចិត្តទុកមនុស្សយើងច្រើនມືរំលងសេចក្តីសុខផ្លូវចិត្តដែលសម្លឹងមើលទៅវត្ថុបំណងផ្សេងផ្សេងតាមអំណាចការញុះញង់របស់តណ្ហាម្លោះហើយបញ្ហាគឺការមិនសុខចេះតែមានចេះតែមកដល់ដែលធ្វើឲ្យទឹកមុខម្ដងស្រស់ម្ដងក្រៀមវណ្ណៈដែលសំខាន់ជាងពសម្បល់គឺកែឈ្មោះឈ្មោះល្អរមែងបានមកអំពីការប្រព្រឹត្តល្អ ឈ right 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 ្ម so, ោះល្អគឺជាក្លឹងដល់ក្រអូបបផ្សាយទៅគ្រប់ទិសឈ្មោះល្អនាំឲ្យអ្នកដទៃទូតទស្កល់ឈ្មោះល្អគឺជាយីហោក្នុងជីវិតឈ្មោះល្អនាំឲ្យអ្នកដទៃចូលមករកការបោរអ្នកដទៃចូលមករកហើយរំលាញ់បាននូវប្រយោជន៍ដល់អ្នកដែលចូលមករកនោះព្រះសមាសੰពតព្រះអង្គមានវណ្ណល្អគ្រប់យ៉ាងព្រះកត្យយុ ព្រះកត្តស័ពរបស់ព្រះអង្គលបីខ្ចော်ខ្ចាយទៅគ្រប់ទិសតំបន់ជនបទនិងរាជធានីព្រះអង្គទ្រង់ជៀងទៅកាន់ទីចរិតណានាមហាជនតែងតែផ្អើលឈូឆោមកមើលព្រះអង្គរួចហើយក៏បាននៅប្រយោជន៍ដល់ THOM THENG អំពីការដែលបាននាំគ្នាមករកព្រះអង្គនោះតាមពិតព្រះពុទ្ធសាសនាគឺជាសារៈសំខាន់របស់ជីវិតនិងសង្គម ព <inaudible> <einer> <nennta> ្រះពុទ្ធសាសនាកើតឡើងក៏ដោយសារជីវិតនិងសង្គមនេះឯងត្រូវការប្រោថាជីវិតត្រូវការព្រះពុទ្ធសាសនាក្នុងការដោះស្រាយបញ្ហាในជីវិតពលគឺសេចក្តីទុកទាំងឡាយហើយសង្គមត្រូវការព្រះពុទ្ធសាសនាគឺដើម្បីឲ្យមនុស្សទាំងឡាយប្រោមប្រែងគ្នាសងគ្រោះជួយគ្នានិងដើម្បីឲ្យមនុស្សទាំងឡាយនោះវាជានៅអំពើសៅមើលងងាត់ទាំងពួងដែលជាអំពើនាំឲ្យសង្គមមានវិបត្តិ ព្រះហេតុនេះតើព្រះពុទ្ធសាសនាជាសាសនាដែលមានការតេកទងជាមួយជីវិតហើយនិងសង្គមយ៉ាងច្បាស់លាស់ពុទ្ធបរិស័ទតែងនាំគ្នាសុតនៅព្រះពុទ្ធគុណជារឿយរឿយដូច្នេះថាဣតិបិសោភគវីអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរณសំបានោរហូតដល់ពុទ្ធោភគវតិព្រះគុណទាំងអស់នេះរួមសរុបមកមាន2យ៉ាងគឺ អតតហេតៈសម្បតិសេចក្តីដល់ព្រមនៅប្រយោជន៍សម្រាប់ព្រះអង្គផ្ទាល់2បរមត្តៈបប្រតិបត្តិការប្រព្រឹត្តដើម្បីជាប្រយោជន៍ដល់អ្នកដទៃព្រះគុណនេះឯងហើយដែលជាប្រកតស័ព្លបីរੰទឺគឺជាព្រះគុណដែលមានការតេកតងគ្នាជាមួយនឹងជីវិតសัตว์លោកនិងសង្គមដោយជាតុងដោយជាត្រង់ប្រណិមថាអរហង្គ ព្រះប្រា្អងឆ្ងាយចាកសកសត្រូវពុលគឺកិលេសដូច្នេះព្រះអង្គជាបគលបរិស័ទសិក្ដីបរិស័ទនេះជាសម្បត្តិដែលព្រះអង្គបានសម្រេចដោយសារការបំពេញបារមីបានដដែលសិក្ដីល្អដែលជាគ្រឿងនាំឲ្យបានសម្រេចដល់ត្រៃគឺព្រះនិព្វានព្រះគុណដែលមានសិក្ដីបរិស័ទទាំងអស់ជាប្រយោជន៍ដល់ធម៌ថេញគឺជាប្រយោជន៍សម្រាប់ព្រះអង្គផ្ទាល់ផងនិងជាឧបការៈ នាំឲ្យបានសម្រាប់ទៅប្រយោជន៍ដល់ក្រៃលែងដល់អ្នកតន្ត្រីទៀតផងគុណរបស់ព្រះសមាសំពុតឯបរិស័ទស ्रोत រំលឹកគ្រប់បົດទាំងអស់គឺជាការសម្ដែងបញ្ជាអំពីប្រយោជន៍ព្រះអង្គកសាងនៅបារមីធម៌អស់ការដល់យូរអង្វែងដើម្បីជាប្រយោជន៍ឲ្យព្រះអង្គរួចផុតចាកទុក្ខផងដើម្បីជាប្រយោជន៍ញ៉ាំងអ្នកតន្ត្រីឲ្យបានរួចផុតចាកទុក្ខផងដែរទោះជាសង្កៈគុណគឺគុណរបស់ អរិយសង្ឃគ្រប់បတ်ទាំងអស់ក៏ជាការសម្ដែងអំពីប្រយោជន៍ទាំងពីរផ្នែកនេះដែរដោយមិនមានគុណក្នុងបတ်ណាមួយដែលមិនមែនជាប្រយោជន៍នោះឡើយដូចនេះប្រពុទ្ធសាសនាជាសាសនាសម្ដែងអំពីប្រយោជន៍នឹងជាសាសនានាំមកនៅប្រយោជន៍ដល់អ្នកប្រព្រឹត្តតាមការដើរពលអំពីប្រយោជន៍គ្មានរឿងអ្វីដែលថាអន្តៈតិនជាមួយនឹងជីវិតសัตว์លោកនោះទេ ព្រោះថាសត្វលោកត្រូវការអត្តហេតៈសម្បតិគឺការដល់ប្រ ोम ត ਉ ដោយប្រយោជន៍សម្រាប់តំណុកបំរុងដល់ខ្លួនឯងពលគឺការដល់ប្រ ोम ទៅដោយគុណធម៌មានសតិបញ្ញាសម្រាប់នាំខ្លួនចេញចាកអំពីសេចក្តីទុក្ខមានទុក្ខដែលកើតអំពីសេចក្តីល្ងងខ្លៅជាដើមនឹងមួយយ៉ាងទៀតសត្វលោកត្រូវការនៅបរមត្តធម្មបប្រតិបត្តិគឺការបប្រតិបត្តិជាប្រយោជន៍ឲ្យដល់នាតីសម្រាប់ ការអប់រំចាក់តាំងអំពីញាតិមិត្តបងប្អូនកូនចៅឡើងតទៅគឺជាប្រយោជន៍សម្រាប់សង្គមប្រពុតគុណគឺគុណរបស់ព្រះសមាសੰបត្តិសរុបមកយ៉ាងទៀតគឺបញ្ញាគុណនិងការណាគុណព្រះប្រាជ្ញាញាណរបស់ព្រះអង្គនាំឲ្យព្រះអង្គបានដល់នៅភិបបរិស័ទហើយបានយ៉ាងណេះដតីឲ្យបរិស័ទផងដែរសេចក្តីបរិស័ទជាគុណដែលសម្រេចបានដោយបញ្ញាប្រហានៅកិលេស ករណធរមានសេចក្តីទុករបស់សัตว์លោកជាអរំហើយប្រតិ័យរបស់ព្រះអង្គបង្អោនទៅដើម្បីសង្គ្រោះនៅសัตว์លោកដែលមានទុកនោះនោះគឺជាមហាករណៈដ៏ធំធេងរបស់ព្រះអង្គដែលមហាករណៈនេះដែលមហាករណៈនេះឯងបានតាំងនៅក្នុងប្រហារតីរបស់ព្រះអង្គអខាដែលយុអង្វែងជាទីបំផុតមកហើយហើយដែលធ្វើឲ្យព្រះអង្គប្រាថ្នាពុទ្ធភូមិគឺដើម្បីឲ្យបានដល់ គឺដើម so ្បីឲ្យបានត្រាស់ជាព្រះសមាសੰពុតក៏ដោយអាស្រ័យប្រតិករណានេះដែរទោះជាព្រះគុណផ្នែកណាក៏ដោយក៏ជាការសំដែងអំពីប្រយោជន៍ទាំងអស់ដូច្នេះវណ្ណៈគឺជាគេឈ្មោះដល់ពីឫសក៏អោផ្សោសាយរបស់ព្រះសមាសੰពុតគឺស្ថានភាពត្រង់ប្រយោជន៍នឹងឯងពុទ្ធបរិស័ទកាលបើបានជ្រាបអំពីពុទ្ធគុណហើយក៏មានសេចក្តីច្រះថ្លានឹងពុទ្ធចារិយា ハイคําប្រឹងកសាងនៅប្រយោជន៍ក្នុងវិស័យនៃខ្លួនឯងដែរជាពុទ្ធបរិស័ទរៀបចំដំណើរជីវិតឲ្យស្ថិតនៅក្នុងផ្លូវដែលជាប្រយោជន៍ពលគឺអត្តហេតៈសម្មតិនិងបរមត្តថាបប្រតិបត្តិស្ងមានធម្មៈជាខ្លឹមជាមូលដ្ឋានគឺបញ្ញានិងការណាបញ្ញាជាគុណធម៌សំខាន់ក្នុងជីវិតរបស់មនុស្សយើង ដែលដែលនឹងឲ្យបានរួចផុតអំពីបញ្ហានឹងធ្វើឲ្យបានសម្រេចកិច្ចសម្រេចការគឺនៅលើបញ្ញានេះឯងបញ្ញាធ្វើឲ្យបានសម្រេចនៅអត្តហេតសំပតិដែលជាប្រយោជន៍ដល់ខ្លួនដែលជាប្រយោជន៍របស់ខ្លួនបានដល់ប្រយោជន៍ក្នុងបានដល់ប្រយោជន៍ក្នុងបច្ចុប្បន្ននឹងការមានទ្រព្យសម្បត្តិប្រកបដោយធរអាចចិញ្ចឹមជីវិតខ្លួនឯងបានដោយពុំចាំបាច់ធ្វើជាចៅ មានគេឈ្មោះកោសមក្នុងសង្គមថាជាមនុស្សល្អនិងមានកិត្តិយសជាបានត្រឹមតែបានសម្រាប់ប្រយោជន៍ក្នុងបច្ចុប្បន្នប៉ុណ្ណោះតែថែមទាំងបានសម្រាប់ក្នុងប្រយោជន៍ដែលជាតុនក្នុងដំណើរជីវិតសម្រាប់បន្តការរស់ទៅជាតិខាងមុខក្រោយអំពីលាចាកលោកនេះទៅទៀតផងនិងរហូតដល់បានសម្រាប់នៅប្រយោជន៍ដល់កម្ពុជាគឺរួចផុតចាកទុកទាំងពួងព្រោះការអស់ទៅនៃតណ្ហា ប្រយោជន៍មួយផ្នែកទៀតគឺការណារជាគុណធម៌ទំនុកបម្រុងឲ្យដល់សង្គមឬជាគុណធម៌ដែលត្រួតត្រងនៅទឹកចិត្តរបស់បុគ្គលបរិស័ទឲ្យមានឆន្ទៈបរិបត្តិក្នុងការងារតាមទូនេតិសម្រាប់ប្រយោជន៍ដល់អ្នកដទៃការណាធ្វើឲ្យបានសម្រាប់នៅបរមត្តភពតិបរមត្តភពប្រតិគឺការប្រតិបត្តិដើម្បីប្រយោជន៍ក្នុងសង្គមឬប្រយោជន៍សម្រាប់អ្នកដទៃ ទោះជាប្រយោជន៍បច្ចុប្បន្នក្តីប្រយោជន៍ជាតិមកក្តីប្រយោជន៍ដល់ក្រៃលែងគឺការត្រាស់ដឹងនៅសច្ចធម៌ក្តីជាប្រយោជន៍ដែលអ្នកដាតីត្រូវបានទទួលអំពីក ാരണ ាធិររបស់ពុទ្ធបរិស័ទសេចក្តីបរិស័ទនិងមិនបរិស័ទជារបស់ចម្បោះខ្លួនអ្នកដាតីមិនអាចញាំងអ្នកដាតីទៀតឲ្យបរិស័ទបានឡើយសេចក្តីនៃពុទ្ធភិស័ទនេះຖືឲ្យមនុស្សមួយចំនួនយល់ចរំថា ប្រពុតសាសនាគឺតែពេលយុគរួចខ្លួនឯងມັນបានកាត់គោដោយសង្គមផងឡើយប៉ុន្តែសេចក្តីនៃពុទ្ធភាសិតបានបញ្ជាក់ការប៉ັດរបស់ធម្មជាតិគឺថាអ្នកដាទីមិនអាចរំលត់កិលេសឲ្យអ្នកដាទីបានទេគឺត្រូវពឹងខ្លួនក្នុងការស្វែងរកសេចក្តីបរិសុទ្ធឲ្យដល់ខ្លួនឯងអ្នកធ្វើបាបប្រមាថសៅมองដោយខ្លួនឯងចំណែកអ្នកមិនធ្វើបាបប្រមាថបរិសុទ្ធដោយខ្លួនឯង ពុទ្ធភិសັດប៉ុណេះក៏ជាការជួយសង្គមមិនតិចឡើយព្រោះຖືឲ្យមនុស្សយល់ហេតុផលតាមកាពិតហើយយល់ការមិនធ្វើបាបជាព្រះសម្រាប់ជួយខ្លួនឯងឲ្យបានដល់នៅសិក្ដីបរិសុទ្ធនិងអបព្រមចម្រើនបញ្ញាដើម្បីកម្ចាត់នៅអវិជ្ជានិងតណ្ហាដោយខ្លួនឯងពិតៗពិតមែនតែអ្នកដាតីមិនអាចញ៉ាំងអ្នកដាតីទៀតឲ្យបរិសុទ្ធទៅបានក៏ដែរ តែមិនមែនមានន័យថាជួយគ្នាមិនបាននោះទេគឺជួយដោយការរំលឹកដាស់ទឿនជួយដោយការປັບបញ្ញល់ដល់ការពេទ្យដើម្បីឲ្យអ្នកដតីនោះនោះមានសមរម្យឲ្យអាចសិក្សាអប្រົມខ្លួនតទៅរហូតបានដល់នសិក្ដីបរិស័ទដែរសិក្ដីនេះប្រៀបដូចមនុស្សមួយក្រុមសាដែលកំពុងដេកលក់នៅក្នុងផ្ទះកាលដែលមានភ្លើងឆេះផ្ទះ មនុស្សមនុស្សក្នុងប្រទេសនោះបានភញឡើងមុនគេការភញរបស់មនុស្សម្នាក់មុនគេនោះពិតមែនតែមិនមែនជាការភញរបស់អ្នកដតៃទៀតប៉ុន្តែអ្នកភញមុនគេអាចស្រែកហៅអ្នកដតៃទៀតឲ្យភញមកដែរហើយក៏បានរត់រួចអំពីប្រទេសដែលត្រូវផ្លើសឆេះទាំងអស់គ្នាទៅមនុស្សម្នាក់ឯងងូតទឹកសម្អាតកាយខ្លួនឯងពិតជាមិនអាចញាំងអ្នកដតៃពិតជាមិនអាចញាំងអ្នកផ្សេង ដែលមិនបានងូតទឹកនោះឲ្យស្អាតបានឡើយប៉ុន្តែអាចកំលឹកអាចប្រាប់អាចអញ្ជើញឲ្យអ្នកផ្សេងនោះនោះមកងូតទឹកសម្អាតកាយដើម្បីបានស្អាតទាំងអស់គ្នាព្រះសមាស័នពុតព្រះអង្គមានទូនាទីប្រាប់ការពុតដល់សัตว์លោកມັນចំពោះតែនៅលើអរិយសច្ចៈធម៌ដែលជាធម៌ដល់ជ្រើបំផុតនោះទេធម៌អ្វីផ្សេងទៀតក៏ដូចហើយតែជាប្រយោជន៍គឺប្រយោជន៍ក្នុងលោកនេះក្តី ប្រយោជន៍ក្នុងលោកខាងមកក្តីព្រះសមាសံពុតត្រង់សំដែងប្រាប់ទាំងអស់ព្រោះព្រះអង្គមានទួនាទីត្រាស់នៅវាចាពុទ្ធឲ្យមានប្រយោជន៍ដល់អ្នកស្ដាប់ព្រះអង្គត្រង់ត្រាស់ជារឿយរឿយឲ្យមនុស្សយើងនឹកដល់សត្វទាំងឡាយដែលមានជីវិតគឺត្រូវនឹកដោយមេត្តាចិត្តនឹកដល់ក្តីអាណិតដល់សត្វទាំងឡាយក្នុងឋានៈដែលសត្វទាំងអស់រួមរស់ជាមួយគ្នារួមកើត រំចះរួមឈើរួមស្លាប់រួមពិភពលោកគឺជាអ្នករំសောက်រំຕົកជាមួយនឹងយើងទាំងអស់គ្នាសត្វលោកក្នុងលោកកសនិវេសជាអ្នកទោះត្រូវប្រហាជីវិតដែលមិនមែនជីវិតណាមួយកិច្ចផត់បានឡើយព្រះសម្មាសម្ពុទ្ធព្រះអង្គជាគ្រូរបស់មនុស្សនិងទេវតាព្រះអង្គបង្រៀនវិជាជីវិតឲ្យដល់សត្វលោក ហើយសត្វលោកចេះស្វែងរកសេចក្តីសុខក្នុងចិត្តរបស់ខ្លួនព្រះអង្គមិនបានបដិសាសន៍សេចក្តីសុខដែលជាប់តរៀងនឹងវត្ថុខាងក្រៅមានជាប់តរៀងនឹងទ្រព្យសម្បត្តិសੰភារៈប្រើប្រាស់ជាដើមនោះទេប៉ុន្តែបើសត្វលោកខ្វះខាតនៅវជាជីវិតឬខ្វះខាតសតិបញ្ញាសម្រាប់កំណត់ដឹងនៅសង្ខារធម៌ដែលជាធម្មជាតិគ្រប់យ៉ាងខ្វះខាតសលធម៌និងខ្វះខាតមេត្តាករណាជាដើម សតលោកពិតជាមិនអាចបានជួបប្រទេសនៅសេចក្តីសពពិតប្រកបឡើយព្រោះសេចក្តីសពពិតប្រកបគេត្រូវបានរកឃើញតាមរយៈនៅសេចក្តីសពផ្លូវចិត្តក្នុងលោកនេះពិតជាមានសេចក្តីសពបោកប្រាស់ព្រោះហេតុដោយដូច្នេះហើយតើសតលោកបានធ្លាក់ចោលទៅក្នុងអន្លង់នៃសេចក្តីទុក្ខសោកដោយជ្រើសេចក្តីសពដែលចប់ជាមួយវត្ថុសំភារៈសេសសេរី រិសសេចក្តីសុខក្នុងកម្មគុណដែលជាប់ក្នុងរូបសំឡេងក្លិនរស់សម្ផស្សមិនមែនជាសេចក្តីសុខពិតទេគឺជាសុខខ្ល្លែងខ្លាយសុខបោកប្រាស់ជាមួយគ្នានឹងសត្វលោកដែលមានបំណងចង់គិតជិញអំពីសេចក្តីទុកហើយស្វែងរកសេចក្តីសុខពិតប្រកបនោះសុខខ្ល្លែងខ្លាយសុខបោកប្រាស់ក៏មានក្នុងលោកនេះផងដែរសត្វលោកខ្វះខាតវិជាជីវិតបានសិក្សាតែវិជាជីវៈ ឬរៀនយកតែបច្ចេកវិជ្ជាបង្កើតវត្ថុនានាជាអ្នកវិទ្យាសាស្ត្រក៏คล้ายទៅជាអ្នកខ្វះខាតនៅសេចក្តីសពទាំងដែលខ្លួនឯងកំពុងតែស្វែងរកនៅសេចក្តីសពបុគ្គលដែលខ្វះខាតវិជ្ជាជីវិតទោះជាបានសម្រេចការសិក្សារៀនចេះចប់នៅមុខវិជ្ជាក្នុងលោកនេះយ៉ាងណាយ៉ាងណាប៉ុន្តែថាជាអ្នកមិនមែនសេចក្តីសពក្នុងខ្លួនឯងក្រាន់តែជាអ្នកអង្អាច ក្នុងការស្វែងរកសេចក្តីសុខមឡោះហើយក៏ជាអ្នកស្ទុះស្ទានៅក្នុងលោកព្រោះការស្រេកឃ្លាននៅសេចក្តីសុខការបើស្រេកឃ្លានត្រូវការប្រាថ្នាសេចក្តីសុខក៏ស្វែងរកសេចក្តីសុខឲ្យខ្លួនឯងកែបើជាអ្នកស្វែងរកសេចក្តីសុខព្រមដោយមុខមាត់កិត្តិយសតាមដែលខ្លួនឯងមាននៅវិជាខ្ពងខ្ពស់ក្នុងលោកក៏ត្រូវបៀតបៀនសង្គមបំផ្លាញធម្មជាតិ បង្កសេចក្តីវិនិច្ឆ័យដោយប្រការផ្សេងផ្សេងព្រោះលោភៈតោសៈមោហៈជាឬកលដូច្នេះធ្វើជាមនុស្សត្រូវសិក្សានៅវិជាជីវិតផងនិងត្រូវចេះសាងសេចក្តីសក្កអោយជាគុណសម្បត្តិនៅក្នុងចិត្តរបស់ខ្លួនឯងផងព្រះសមាសំពុតផ្សព្វផ្សាយប្រធរទេសនាអោយអ្នកសិក្សាវិជាសិល្បៈក្នុងលោកមាននៅសេចក្តីសក្កជាគុណសម្បត្តិក្នុងចិត្តការបកែមានសេចក្តីសក្កក្នុងចិត្ត ហើយជាមនុស្សពូកែទៀតនោះគេរមែងជិញអំពីការសិក្សាមករស់នៅនៅក្នុងសង្គមដែលมันបิดเบือนអ្នកដតៃក្នុងការស្វែងរកសេចក្តីសុខឡើយគេអាចបញ្ជិញសេចក្តីសុខរបស់គេធ្វើឲ្យអ្នកមានទុកទាំងឡាយបានធូរស្បើយមានសេចក្តីសុខក្នុងចិត្តដោយគេជាមនុស្សល្អផងពូកែផងគេរមែងសាងសេចក្តីសុខឲ្យសង្គមឬថាគេរមែងបញ្ជិញសេចក្តីសុខក្នុងចិត្តរបស់គេ ឲ្យសង្គមមានសេចក្តីសក់គឺគេមិនយកនៅសមត្ថភាពរបស់គេដែលខំសិក្សាអស់ច្រើនឆ្នាំដើម្បីក្រੋਂតៃចម្រើននៅតណ្ហារបស់ខ្លួនគេនោះឡើយព្រះសមាសាមពុត្រងសំដែងនៅគុណធម៌15យ៉ាងនៅក្នុងកម្ពីតិកនិកាយសង្គិលកៈសូតដែលជិធေါ်ធើឲ្យមាននៅកិត្តិយុគេឈ្មោះគួរឲ្យសរសើរនិងបានញャងភាពប្រសើរឲ្យដល់សង្គមក្រោសាសា ប្រ ोम ទាំងសង្គមជាតិផងគុណធម៌15យ៉ាងគឺ1បណ្ឌិតតាសិលសាមបានមៅជាបណ្ឌិតបរិបូរដោយសិលការសិក្សាស្វែងយល់ដើម្បីសាងចំណេះដឹងសាងនៅគុណសម្បត្តិក្នុងខ្លួនធ្វើខ្លួនឲ្យជាមនុស្សស្អាតស្អំនិងជួយបណ្ដោះបណ្ដាលនៅស្មារតីដល់អ្នកដទៃដើម្បីឲ្យអ្នកដទៃបានឃើញថាអំពើស្អាតស្អំជាគុណធម៌ដ៏មានតម្លៃសម្រាប់ជីវិត នេះជាគុណធម៌របស់បណ្ឌិតដែលបោរិបោដោយសិលមិនត្រឹមតែប៉ុណ្ណឹងបណ្ឌិតជាអ្នកឆ្លៀសវៃក្នុងទូនេទីគឺទូនេទីខ្លួនឯងជាកូនប្រុសស្រីឬជាមេដាវេដាជាសះជាគ្រូអាចារ្យជាភរិយាជាស្វាមីជាមិត្តចិត្តល្អជាមិត្តមានឧបការៈលបណ្ឌិតមាននូវធរសម្ក្រុះ១០ប្រការព្រមដោយការដឹងគុណជាដរាប២សនហោ មានការប្រព្រឹត្តល្អិតល្អន់ម៉ត់ចត់ម្លេះឡោះក្នុងការងារមានវិជ្ជាពិរោះជាសម្ដីម៉ត់ចត់ប្រកបប្រជាមនុស្សដែលល្អិតល្អន់ម៉ត់ចត់ប្រកបប្រជារមែងមិនបែកមិនបដោយសំបីតែគណិតជាអ្នកមាននូវសမာរម្យគ្រប់គ្រងគណិតមិនឲ្យផ្លော့គណិតដូចជាការដើលដួលក្នុងផ្លូវរាល់ឡាយជាធម្មតាក្នុងជីវិតរាល់ថ្ងៃមានសក់ មានទឹកតាមផ្លោចិត្តទៅតាមគណិតប្រហែលដូច្នេះហើយទៅព្រះសាមាសំពត់ត្រង់បង្រៀនឲ្យមនុស្សយើងស្វែងរកនៅសេចក្តីសុខតាមផ្លោចិត្តដោយការប្រយ័តគណិតខ្លួនឯងបើគ្រប់គ្រងគណិតមិនបានគណិតនឹងគណិតនឹងឲ្យដែលតែងតែបៀតបៀនចិត្តខ្លួនឯងនាំមកនៅសេចក្តីទុករឿយរឿយឲ្យដាច់ចិត្តសណ្ដានរហូតដល់ប្រព្រឹត្តនៅអំពើខូរកខើ គំនិតព្រៀបដូចជាភ្លើងអោចបើគ្រប់គ្រងបានល្អក៏ជាប្រយោជន៍តែបើគ្រប់គ្រងមិនបានល្អរមែងឆេះផ្ទះឆេះភូមិឆេះស្រុកដូច្នេះហើយទើបបាននូវល្អល្អន់ຫມត់ចត់គេប្រយ័ត្ននៅគំនិតនេះណាស់អាយផុលគំរៃដែលត្រូវបានគឺសេចក្តីសុខស្ងប់ចរានចរានសមមនុស្សទាំងឡាយខំប្រឹងប្រែងស្វែងរកនូវសេចក្តីសុខអំពីគំនិតរបស់ខ្លួនឯង ក៣កំណត់ដល់ថារឿងរ៉ាវទាំង lain ទាំងពួងដែលបានមកដល់ជីវិតនេះមិនមែននាំមកនៅសុខឬទុក្ខចូលដល់សណ្ដានចិត្តតែម្ដងនោះទេគឺវាអាស្រ័យនៅលើកំណត់ឆ្លាតឬល្ងងនឹងអាយដែលជាអង្គប្រកបខាងក្នុងសម្រាប់ឲ្យសុខឬទុក្ខក្នុងចិត្តកើតឡើង៣បរិភិនាវិៈបដិភិនាវិៈមានប្រាជ្ញាឆ្លៀសវៀងវៃ បាតិភានទីមួយឆ្លាតរាងវៃក្នុងការសិក្សារៀនសូត្រព្រោះមានឧបនិស្ស័យអំពីកំណត់មកផងបដិសន្ធិប្រ ोम ដោយបញ្ញានិងប្រកបនិងប្រកបព្យាយាមក្នុងបច្ចុប្បន្នផងដោយការរៀនច្បរអានសិភាលល្អៗច្បាស់ស្ដាប់ពាក្យមានប្រយោជន៍ច្បាស់ពិចារណាច្បាស់មិនប្រមាថនៅក្នុងកិច្ចការរបស់ខ្លួនមនុស្សជាសត្វពិសេសអាចចម្រើនចំណេះដឹងនៅក្នុងខ្លួន បានជាអណិកបកាដូច្នេះធ្វើជាមនុស្សត្រូវចេះស្រឡាញ់ចំណេះដឹងទូទៅជាពិសេសព្រះពុទ្ធវចនៈត្រូវសិក្សារៀនសូត្រឲ្យបានច្ប란ដើម្បីកសាងខ្លួនឲ្យបានពេញជាមនុស្សល្អបរិភិនទីទី2ឆ្លាតវាងវៃនៅក្នុងការឆ្លើយតបបញ្ហាការឆ្លើយតបបញ្ហាដោយមេត្តាដើម្បីឲ្យអ្នកសួរបានយកច្បាស់បានចេះដឹងមិនមែនមែនបំណងដំកើងខ្លួនដោយមានអ្នក សើបឆ្លើយនៅបញ្ហាដែលនៅដតៃបានសួរនោះឡើយបរិភពទី3ឆ្លាតវាងវៃនៅក្នុងដំណើរទៅកាន់តីរំលត់ទុកបញ្ញាឃើញសង្ខារធត់យ៉ាងឡើយមានការកើតហើយរលត់ទៅវិញដូចជាផ្លេចបន្តរបស់ទាំងឡាយជាលិកជាយុះជាការសរសើរឬជាសេចក្តីសុខដែលកើតឡើងនៅក្នុងជីវិតរបស់យើងជាធម្មតាតែងតែប្រែប្រួល បើយើងចូលទៅណែបនិតចិត្តដិតដោយសេចក្តីលងងក្លៅយើងត្រូវបានទទួលនូវសេចក្តីទុកជាពិតប្រាកដប៉ុន្តែបើយើងចូលទៅដោយបញ្ញាសិក្សាយល់ច្បាស់តាមការពិតយើងរំលែងរូចអំពីអន្តិរបស់មាសមិនរងទុកឡើយមនុស្សយើងបើធុំតែกายធុំតែផ្ទះធុំតែឈ្មោះធុំតែយុសធុំតែសេចក្តីប្រកាន់អញហើយចំណេះបញ្ញាការឆ្លាតវៃ ដែលអាចធ្វើឲ្យខ្លួនបានត្រជាក់ទៅចុមសក្ក្កប់ផ្សេងផ្សេងរហូតដល់អ្នកដតីក៏បានទៅទួននៅសិក្តិសពផងនោះມັນចម្រើនថុំថត់សោះហើយថែមទាំងមិនចូលចិត្តតំណឹកបំរុងហើយអាហារដើម្បីការថុំថត់នៃបញ្ញានុផងរមែងមិនរួចផុតជាຕົកទាំងពួងឡើយតែងជួបក្នុងការកង្វល់រឿយៗក្តៅក្រហាយចិត្តມັນស្រាក់ស្រាន ប្រតិភិនមាន៣យ៉ាងដោយគ្រាប្របមកនេះឯង៤និវតវតេមានការប្រព្រឹត្តឲ្យលំតូនជាប្រអករដៃប្រព្រឹត្តឲ្យលំតូនជាសិលលថ១៨កំចាត់បងនៅភៀបរឹងស្អឹងកាយវិការច្រងេងច្រងាងនិងមានអ្នកគឺការតម្កើងខ្លួនចិញអំពីសੰដានចិត្តនៅក្នុងមង្កលសោតព្រះសមាសੰពុតត្រង់ត្រាស់សម្ដែងថាជាមង្កលដ៏ឧត្តម មនុស្សដែលអាចប្រព្រឹត្តអោធលមតនតើបានព្រោះមានចិត្តសណ្ដានបានអបព្រមហើយដោយល្អបានបង្ហាត់បង្រៀនដោយសារធ័យគឺសតិឲ្យចិត្តនឹងឯងមានសតិចេះទៅទៅយកនៅគុណធម៌មិនរឹងរោះមិនកោងកាចមានសភាពដូចជាកោបាក់ស្នែងឬដូចជាពោះព្រឹសដែលគេបានដកចង្កោមឲ្យវិជ្ជារបស់អ្នកប្រព្រឹត្តអោធលមតនជាវិជ្ជាពិរោះស្ដាប់ມັນអួតក្អេងក្អាង មន្ត្រាគោះបោះបោះដោយពាក្យសងដីណាមួយឡើយអ្នកប្រព្រឹត្តអានលំតូនរមែងជាអ្នកគោរពច្បាប់ទាំងច្បាប់រដ្ឋទាំងច្បាប់សាសនាគឺថាមិនដំកើងខ្លួនឲ្យប្រព្រឹត្តល្មើសនឹងច្បាប់នោះទេដោយឡែកមនុស្សដែលខ្វះការអប់រំទូមានខ្លួនរមែងលើកដំកើងខ្លួនដោយចិត្តទង់ពោលគឺលើកឡើងនៅទង់អញហ៊ានប្រព្រឹត្តខុសច្បាប់ ហើយសំកល់ថាខ្លួនឯងពូកែទៀតផងសូមមនុស្សទាំងឡាយកុំច្រឡំថាខ្លួនឯងពូកែទាំងដោយភាពពិតខ្លួនឯងជាមនុស្សអនណាស់នោះសូមដាក់នៅសូមដាក់ចុះនៅតុងអាញ់ហើយនាំគ្នាលើកឡើងនៅតុងជាតិតុងសាសនាធ្វើការគោរពឲ្យពេញលេងដើម្បីជាតិនិងសាសនារុងរឿងតទៅសូមនិករលឹករឿយរឿយផងថា ទោះជាយើងខំប្រឹងលើកដំកើងខ្លួនឯងយ៉ាងណាខំអួតអាងយ៉ាងម៉េចក៏ដោយក៏វាមិនរួចពីស្លាប់ឡើយប៉ុន្តែរឿងដែលគួរឲ្យស្ដាយនោះមិនមែនយើងដែលបានស្លាប់ទៅនោះទេគឺប្រតិជាតិនិងសាសនាដែលបានអន្តរាយខូចខាតខ្ទេចខ្ទាំដោយសារយើងដែលជាអ្នកកាន់ប្រព្រឹត្តល្មើសនឹងច្បាប់នោះទេតើដែលគួរឲ្យស្ដាយពេកពន់ 5អដ្ឋដ្ឋោមិនរឹងស្អឹងមិនចេះមុខរឹងគឺជាមនុស្សគัวដល់ការវខាត់ច្បាប់ប្រទេសក្តីប្រធព្រះវិន័យក្នុងព្រះសាសនាក្តីរមែងបានជាទិសគោរពនិងបប្រតិបត្តិនៃមនុស្សមិនរឹងស្អឹងនេះឯងមនុស្សដែលមាននៅចារ្យាដល់ល្អបែបនេះគឺជាមនុស្សប្រដៅបានដល់ងាយជាមនុស្សមានសេរីមង្គលចប់តាមខ្លួន ជាអ្នកតាំងនៅក្នុងធរដែលនាំឲ្យមានសក្តីចម្រើន4ប្រការបន្តគ្នាជាลําดับហៅថាវុទ្ធិធរវុទ្ធិធរទី1សេពគប់ជាមួយសប្បរោះសប្បរោះជាអ្នកសប្បរោះជាមនុស្សស្ងប់ប្រព្រឹត្តសចរិតដោយកាយវាចាចិត្តជាអ្នកគ្រប់ច្បាប់មានភូមិធរមានភូមិបញ្ញាគួរដោយការគ្រប់រອບស្អានមនុស្សដែលមិនរឹងត្អឹងមិនចេះជិះមុខរឹងបានជ្រះរះ យោគសប្បរោះជាកល្យានមិត្តសេពគប់ចិត្តដិតមនុស្សមិនរឹងស្អឹងមានបំឡងកសាងខ្លួនឲ្យបានជាមនុស្សល្អរមែងស្វែងរកនូវសប្បរោះសម្រាប់រំលឹកដាស់តឿនខ្លួនរោគទីប្រឹក្សាល្អមិត្តល្អសៀវភៅល្អរហូតដល់បរិយាកាសសង្គមជុំវិញខ្លួនក៏ល្អទៀតផងដើម្បីជាអุปការៈឲ្យមានបញ្ញាស្មារតីវឌ្ឍនភាពទី2 ស្ដាប់ធររបស់សប្បរៈការសេពគប់ជាមួយសប្បរៈដើម្បីឲ្យបានប្រយោជន៍គឺត្រូវស្ដាប់នៅប្រធរដោយការយកចិត្តទុកដាក់ស្ដាប់ក្រេបយកនៅអត្ថរៈអំពីន័យសំខាន់សំខាន់ជាគ្រឿងដាស់សមរម្យខ្លួនឲ្យភ្ញាក់រលឹកទាំងស្ដាប់អំពីបកល់ផ្ដល់ទាំងអានសិពោតាំងចិត្តរៀនស្រាវជ្រាវសន្ទនាសាកសួរធ្វើឲ្យមានការចេះដឹងពិតប្រាកដ វុទ្ធីធរទី3ធ្វើទុកក្នុងចិត្តដោយឧបាយត្រូវដំណងបានឃើញបានឮបានអានបានស្ដាប់រួចហើយក៏ចេះគិតពិចារណាដោយខ្លួនឯងវេកញាក្រោកហេតផលថានោះគឺអ្វីកើតឡើងបានយ៉ាងណាដោយមដិច្ចបានជិះយ៉ាងណាតើហេតផលនេះវាសំគ្នាដែរឬទេដូចនេះជាដើមវុទ្ធីធរទី4 ប្រតិបត្តិនៅធដល់សំគួរតាមធគឺបប្រតិបត្តិត្រឹមត្រូវតាមគោលរបស់ប្រធធនាំយកធដែលបានស្ដាប់បានរៀននិងបានត្រេះរិះឃើញច្បាស់ហើយមកបប្រតិបត្តិកម្ចាត់ភាពសៅមងក្នុងសណ្ដានការបប្រតិបត្តិជាការងារនាំមកនូវផលដែលផលរមែងស្រេចទៅតាមការងារជាហេតុដោយពេត6អុតានកោ ជាអ្នកមានសេចក្តីព្យាយាមសេចក្តីព្យាយាមរមែងនាំឲ្យបានសម្ bracht ប្រយោជន៍ក្នុងការងារទាំងពួងអ្នកគ្រប់ក្រងផ្ទះមាននៅកេរ្តិ៍ឈ្មោះល្អដោយមានព្យាយាមក្នុងការងារស្វែងរកទ្រព្យសម្បត្តិជាការងារប្រសច្ចៈទុនឹងមួយយ៉ាងទៀតផលជាសោក៤ប្រការរមែងបានសម្ bracht ដល់ក្រហោះអ្នកព្យាយាមនោះគឺសោកទី១អដ្ឋិសោកសោកកតអំពីការមានទ្រព្យ រិករាយក្នុងចិត្តប្រសដឹងថាខ្លួនមាននៅភោគៈទ្រព្យជាទ្រព្យដែលបានមកដោយកម្លាំងព្យាយាមរបស់ខ្លួនហើយតាមផ្លូវសុចរិតទៀតផងស័ព្ទទី2ភោគៈស័ព្ទកាត់អំពីការបរិភោគប្រើប្រាស់ចាយវាយនៅទ្រព្យសម្បត្តិរិករាយក្នុងចិត្តប្រសថាខ្លួនបានប្រើប្រាស់ទ្រព្យដែលបានមកដោយសុចរិតកម្មចិញ្ចឹមខ្លួនឯងផង ចិញ្ចឹមមេត្តាបៃតាបត់ភិរិយាផងចិញ្ចឹមអ្នកផ្សេងទៀតដែលគួចិញ្ចឹមផងនឹងបំពេញនៅគុណប្រយោជន៍ដោយធ្វើតេកេណាទានផងគួរជ្រាបថាសេចក្តីសុខទាំងពីរយ៉ាងនេះគឺអត្ថិសុខនិងភោគៈសុខរមែងមានការចតទទៀងជាមួយប៉ុនដែលខ្លួនបានធោះទុកហើយក្នុងការមុនមកផងប្របើខ្វះប៉ុនសំបីកំណត់ជាមនុស្សនេះយើងមិនដឹងថា យមមិនដឹងជាទៀមទាយ៉ាងម៉េចបានទេចាំបាច់ពោថ្វិដកសេចក្តីសុខផ្សេងៗទៀតនោះហើយមួយយ៉ាងទៀតបានកើតមកហើយខ្វះបុណ្យសម្រាប់ឲ្យមានអាយុវែងរមែងស្លាប់ទាំងនៅក្បីក្មេងក៏មិនដឹងតវ៉ាជាមួយអ្នកណាដែរសុខទី3អនេណរសពសុខកើតអំពីកាមមិនចម្បែកបំដល់គេរីករាយក្នុងចិត្តត្បិតมันមានម្ចាស់បំដល់មកទៀមទា ការចម្ពែកបំណល់គេរំိုင်းតែងតែសងម្យ៉ាងចម្ពែកប្រម្យ៉ាងទៀតចម្ពែកកម្មការចម្ពែកកម្មព្រោះអតសធិយាហើយប្រព្រឹត្តនៅបัญជវេរាពី5ប្រការមានការសំឡັບសัตว์លួចត្របគេចេដើមសំឡັບសัตว์ចម្ពែកជីវិតធ្វើការលួចប្លន់ចម្ពែកត្របគេប្រព្រឹត្តខុសក្នុងកម្មគុណទាំងឡាយចម្ពែកសេចក្តីប្រសើរអ្នកដតីន័យកុហក ចម្ពះសក្តិໄក្តីពិតត្រង់បរិភពទឹកស្រវឹងបាត់បង់ស្មារតីចម្ពះកាងារ18នៅក្នុងសង្គមនៅក្នុងโลกនេះរមៃមែនកាសောင်းបំណុលច្រើនណាស់ព្រោះអំពើអាក្រក់ដែលខ្លួនបានប្រព្រឹត្តហើយដូច្នេះធ្វើជាមនុស្សត្រូវខំប្រឹងប្រែងដើម្បីឲ្យខ្លួនឯងជាអ្នកមិនចម្ពះបំណុលគេតទៅសុខទី4អនេវច្ចសុខ សពកោតអំពីការងារប្រាសចាទោរេក្រេរនៅក្នុងចិត្តបិតខ្លួនមានការប្រព្រឹត្តសិជិរិតចិញ្ចឹមជីវិតដោយប្រពៃមិនថយជាទិសៈនៃថោកកែបាបពលគឺมันតាមបំរើចិត្តបាបរបស់ខ្លួនឯងឡើយបណ្ដាសកទាំង4យ៉ាងនេះសកទី4គឺអនុវជ្ជសកមានគុណទម្លាយប្រសារដល់ក្រៃលែងគឺប្រសារជាងសកបីយ៉ាងខាងដើម សពមនុស្សទាំងឡាយក៏មើលរំលងសិក្ដីសុខទី4នេះឲ្យសោះ7អណិលសាជាអ្នកមិនខ្ជិលច្រើអស់ព្រះសម្មាសម្ពុទ្ធទรงសម្ដែងអំពីសិក្ដីព្យាយាមនៅក្នុងគុណធម៌ទី6រួចហើយដោយសិក្ដីព្យាយាមនាំឲ្យបានសម្រេចនៅប្រយោជចំពោះគុណធម៌ទី7នេះគឺការមិនខ្ជិលច្រើអស់ព្រះអង្គមានព្រះពុទ្ធបំណងឲ្យសត្វលោកឃើញតោះនៃសិក្ដីខ្ជិល តោះនៅសេចក្តីខ្ជិលមាន6ប្រការគឺ1អង្លេសហាត្រជាពេកឲ្យมันធ្វើការ2អង្លេសថាកដៅពេកឲ្យมันធ្វើការ3អង្លេសថាលងេចពេកឲ្យมันធ្វើការ4អង្លេសថានៅព្រឹកណាស់ឲ្យมันធ្វើការ5អង្លេសថាឃ្លៀនណាស់ឲ្យมันធ្វើការ6អង្លេសថាស្រែកណាស់ឲ្យมันធ្វើការ ការអាង ਲੈh ទាំង6យ៉ាងនេះមានទុះយ៉ាងណាគឺមានទុះត្រង់មិនធ្វើការម្លោះហើយសម្បត្តិណាដែលនៅមិនតាន់កើតក៏មិនបានកើតឡើងឯសម្បត្តិណាដែលកើតឡើងហើយក៏ចេះតែអស់ទៅសូនទៅគឺការបាត់បង់នៅសេចក្តីសក់សេចក្តីខ្ជិលជាប្រធាននៃសេចក្តីវិនិច្ឆ័យនៅក្នុងលោកនេះមិនមែនណាម៉មអ្នកគិតផុតអំពីទុក្ខដោយសារសេចក្តីខ្ជិលឡើយក្តៅត្រជាក់ language ប្រកក្លៀនស្រែកទាំងប្រាំនេះវាមិននាំឲ្យអ្នកធ្វើការលំបាកជាងទុកលំបាកព្រោះខ្ជិលនោះទេឯចំណែកលៀបយុសសើរសក់គឺជាលទ្ធផលនៃការងារដែលអ្នកធ្វើការត្រូវបានទទួលសម្បត្តិទាំង plai ក្នុងโลกនេះក្នុងโลกខាងមុខនឹងការរួយផត់ចាក់ទុកទាំងពួង sob ត้ายជាលទ្ធផលនៃការមិនខ្ជិលទាំងអស់បុគ្គល មានប្រាជ្ញាការប្រាថ្នាឆ្លងនៅអន្លង់ទឹករមែងជាអ្នកមិនខ្ជិលច្រើអស់អ្នកមានប្រាជ្ញារមែងពិចារណាឃើញពេលវេលាដែលអាចធ្វើការបានមានតិចតូចណាស់ការនៅតូចរស់នៅដោយសារមេត្តាបិតាជាអ្នកចិញ្ចឹមតម្រ่อมបានធំចេះគិតឃើញតម្លៃនៃការងារប៉ັດប្រកតពេលវេលាក៏កន្លងទៅជាច្រើនឆ្នាំនៅពេលធ្វើការងារបាននោះ ត្រូវមានឧបាសកមករៀបរៀងមានគ្រោះធ្នាក់ផ្សេងផ្សេងនិងជំងឺជាដើមមានឈ្មោះដល់ទៅពីកມັນអាចធ្វើការងារធ្ងន់ធ្ងន់បានទីផងมันតាន់បានធ្វើឲ្យជាដុំកំភួនផងជា20ឆ្នាំបានកន្លងបាត់តើហើយនៅសល់តែថ្ងៃចាស់និងថ្ងៃចរិយតែប៉ុណ្ណោះហើយក្នុងบណ្ដាថ្ងៃសម្រាប់ចាស់ចរិយនោះមួយមានមួយចំនួន ហើយសម្រាប់ឈើហើយក៏មានថ្ងៃមួយសម្រាប់ស្លាប់ជាពិតប្រកາດផងដែរម្យ៉ាងទៀតដែលគួរឲ្យតក់ស្លុតណាស់នោះគឺស្លាប់មុនចាស់បើពេលធ្វើការមានតិចតួចម្លឹងម្លឹងតើយើងនឹងគួរខ្ជិះខ្ជិលពេលវេលាដោយសារខ្ជិលដែរឬទេឬក៏គួរគិតថាត្រូវចែកពេលវេលាដល់តិចតួចនេះឲ្យដល់សេចក្តីប្រមាថផងឬយ៉ាងម៉េច8 អបតិសោអ្នកវេតតិມັນញញក្នុងអតរាយទាំងឡាយបើព្រមទទួលនៅពេលបានក៏ត្រូវតែព្រមចំណាយនៅពេលអន្តរាយផងដែរនៅក្នុងជីវិតរបស់មនុស្សយើងមានតែ២យ៉ាងបំណោះគឺការបានមួយនិងការបាត់មួយដូច្នោះនៅពេលបានរបស់អ្វីមកมันត្រូវវង្វេងស្រវឹងក្នុងរបស់នោះឡើយគឺកំឲ្យបានរបស់ជាទីពេញចិត្តមក បាយជាបាត់បងនៅសតិទៅវិញនោះនៅពេលរបស់អ្វីនោះបាត់បងទៅវិញត្រូវតัวច្បាប់អនិច្ចังគឺការមិនទៀងរបស់ធម្មជាតិត្រូវលះឬចាកៈជិញអំពីបញ្ជីចិត្តឲ្យស្រឡះឲ្យវាខូចតែរបស់ទៅតែកុំឲ្យខូចចិត្តតាមរបស់ដែលខូចនោះការបាននៅអ្វីៗជាទីពេញចិត្តត្រូវប្រយ័ត្នការហួងហែងឬការហួងហែង វាជាហេតុនៃសេចក្តីទុក្ខសោកត្រូវនឹកឲ្យបានរឿយរឿយថាបើវាមកបានវាក៏ត្រូវទៅវិញបានដែរការអន្តរាយលៀបយុះសរសើសក់ឬការអត់លៀបអត់យុះនិន្ទាទុកមិនមែនមានអ្នកណាពេញចិត្តជាបិទប្រកបណាស់ប៉ុន្តែយើងត្រូវជ្រាបថាវាជាលោកធគឺធតែងមានប្រចាំលោកជាធម្មតាលោកធមានទាំងផ្នែកល្អ ភ្នែកមិនល្អតោះបីយើងស្អប់ខ្ពើមឬខឹងក្រោធជាមួយលោកកថាភ្នែកមិនល្អគឺការអត់លាបអត់យុះនិន្ទាទុកយ៉ាងណាក៏ដោយតែដល់ពេលហើយវាត្រូវតែមកដល់ជាធម្មតាហើយបើយើងមានចិត្តប្រទូសតាំងប្រុសការមិនសក់ចិត្តវាត្រូវបង្កបញ្ហាក្នុងចិត្តធ្វើឲ្យចិត្តមានសេចក្តីទុក្ខក្តៅក្រហាយប៉ុន្តែបើយើងទទួលយកដោយបញ្ញា มันตำเนาะជាមួយរបស់ធម្មជាតិក្នុងជីវិតវាក៏មានហើយក៏មិនបង្កបញ្ហាអ្វីនៅក្នុងចិត្តដែរមកលោះហើយសភាពនៃចិត្តក៏មិនបានញាប់ញ័រចំពោះអន្តរាយផ្សេងផ្សេងដែលបានមកដល់ឡើយ9អច្ឆន្តវតេមានការប្រព្រឹត្តមិនដាច់បានដល់ការប្រព្រឹត្តជាប់តគ្នាជាសេចក្តីមិនប្រមាទគឺជាសេចក្តីមិនប្រមាទ នៅក្នុងកម្ពីអភិធម្មព្រះសមាសੰពុតត្រង់បានត្រាស់សម្ដែងប្រភេទលក្ខណៈនៃសេចក្តីប្រមាទគឺការធ្វេសប្រហែសដែលជាផ្លូវនៃសេចក្តីស្លាប់មានដូចតទៅបੰដាថតទៅនោះសេចក្តីប្រមាទតើដោយបੰដិចការបណ្តោយចិត្តការឲ្យកម្លាំងដល់ការបណ្តោយចិត្តក្នុងកាយតចរិតក្នុងវជ័យតចរិតក្នុងមនោតចរិតក្តីក្នុងកាមគុណ5ក្តីឬ ការធ្វើដោយមិនគោរពការធ្វើមិនឲ្យរេរ័យការធ្វើមិនខ្ជាប់ខ្ជួនការប្រព្រឹត្តមិនត្រឹមការដាក់ចោលនៅឆន្ទៈការដាក់ចោលនៅធរៈការមិនគបរកការមិនអប្រំការមិនធ្វើឲ្យចរានការមិនតាំងមមការមិនប្រកបរេរយការធ្វើប្រហែសក្នុងការចម្រើននៅពូកធោះដែលជាកុសលការធ្វើប្រហែសអាការៈធ្វើប្រហែស ជាពលនៃសេចក្តីធ្វេសប្រហែសឯណោះដែលមានសភាពយ៉ាងនេះហៅថាសេចក្តីប្រមាថការប្រព្រឹត្តមិនដាច់ដែលជាគុណធម៌ទី9នេះមានដល់ការមិនធ្វើបាបទាំងពួងនិងការបំពេញនូវសេចក្តីល្អផ្សេងៗព្រមទាំងព្យាយាមសម្អាតផ្លូវចិត្តផងមានការប្រព្រឹត្តទៅរឿយៗតរជាប់គ្នាមិនដាច់គឺមានសភាពផ្ទុយអំពីសេចក្តីប្រមាថ10មេធាវីមានប្រាជ្ញា គឺប្រាជ្ញាដឹងហេតុដឹងផលប្រាជ្ញាជាគ្រឿងរក្សាខ្លួនស្កលគុណំឡៃនៃសេចក្តីល្អឃើញតោសនៃបាបអកុសលទាំងពួងអ្នកមានគុណធម៌ទាំងនេះគឺជាអ្នកប្រាជ្ញនៅក្នុងកម្ពីធម្មមត្តព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាបុគ្គលពីរមិនមានបញ្ញាតែ ng ប្រកបរឿយរឿយនូវសេចក្តីប្រមាទគឺការធ្វេសប្រហែសចំណាយអ្នកប្រាជ្ញលោករក្សានូវសេចក្តីមនុស្សប្រមាទ គឺការមិន th ុយប្រហែសដោយជាការរក្សានៅត្រពដប្រសើរថ្លៃថ្លាអ្នកទាំងឡាយចូលកំប្រកបរឿយៗនៅសេចក្តីប្រមាទគឺការ th ុយប្រហែសនេះហើយចូលកំកបបីធើសេចក្តីស្និទ្ធស្នាលត្រេកត្រអាលក្នុងកាមទាំងឡាយឡើយព្រោះថាបកុលអ្នកមិនមែននៅសេចក្តីប្រមាទមានការសំឡឹងពីនិតរំိုင်းបានដល់នៅសេចក្តីសុខដល់ធម៌ទូលាយអ្នកប្រាជ្ញលោករក្សានូវសតិព្រោះឃើញទោសនៅសេចក្តីប្រមាទ ហើយសេចក្តីប្រមាថនេះជាបទនៅសេចក្តីស្លាប់ព្រះបិតាដូចជាបរស់អ្នកទោសដែលព្រះរាជាដាក់អញ្ញាឲ្យរក្សាទឹកដល់ពេញក្នុងបន្ទាល់ដោយព្រះរាជាបានបង្កប់ឲ្យបច្ចេគហេតខ្ចង់ដាវពីក្រោយអ្នកទោសនោះបੰដើកាត់បੰដើកាត់តាមកន្លែងដែលគេលេខមហោស្រពឲ្យព្រះរាជាបានត្រាស់ថាបើអ្នកទោសនោះធ្វើទឹកឲ្យកំពប់ស្រក់តែមួយដំណក់ ត្រូវកាត់ក្បាលអ្នកតោនោះតម្លះចោះមកដៃដោយទឹកកំពុះស្រក់មួយដំណក់នោះដែរនៅក្នុងរោងមហោស្រពមាននាងកល្យានីជាស្ត្រីរូបស្អាតដ៏ក្រៃលែងកំពុងតែរំប៉ុន្តែទោះជាកល្យានីរូបស្អាតយ៉ាងណារំរំចាក់ក្បាច់សែនសំយ៉ាងម៉េចក៏ដោយដែលមហាជុនពោសាសើមិនដាច់ពីមាត់នោះក៏บ่រោះអ្នកតោមិនហែនធ្វើប្រហែ បើការដឹកចង់សម្លឹងមើលនាងកល្យាណ័យនោះឡើយគឺត្រូវប្រយ័ត្នដៃប្រយ័ត្នជើងប្រយ័ត្នដងខ្លួនប្រយ័ត្នភ្នែកប្រយ័ត្នក្រែងអ្នកដតៃវាដៃមកប៉ះលហើយត្រូវប្រយ័ត្នសពអន្លើដើម្បីការពារជីវិតរបស់ខ្លួនសេចក្តីនេះយ៉ាងណាអ្នកប្រាជ្ញក្រមៃរស្ាចិត្តដើម្បីគិតឲ្យផុតអំពីសេចក្តីស្លាប់កល្យាណនោះដែរព្រះសមាសាមពុទ្ធទรงត្រថា សេចក្តីប្រមាថជាផ្លូវដើទៅរកការមិនស្លាប់អੈសេចក្តីប្រមាថជាផ្លូវដើទៅរកសេចក្តីស្លាប់វធោគកម្មក្នុងលោកវធោគកម្មក្នុងលោកគឺរោគសំលេងក្លិនរសផោថាពៈដែលជាទីប្រាថ្នាជាទីត្រេកអោជាទីស្រឡាញ់ពេញចិត្តប្រកបដោយកាមជាទីតាំងនៃតម្រេចវាជាគ្រឿងនាំឲ្យទ្វេប្រហែសជាអន្តៈនៃសេចក្តីស្លាប់ជានុយ ដែលមានរស់ជាតិផ្អែមល្ហែមជាថ្នាំពឹសក្នុងទឹកខ្មុំដូច្នេះសាធជនទាំងឡាយដែលស្រឡាញ់ជីវិតស្រឡាញ់សេចក្តីស្រុកស្រឡាញ់សេចក្តីសុខស្រឡាញ់កិត្តិយសស្រឡាញ់កេរ្តិ៍ឈ្មោះស្រឡាញ់ក្រុមគ្រួសារនិងប្រទេសជាតិត្រូវមានស្មារតីជាគ្រឿងរក្សាចិត្តដោយសេចក្តីឧបមាអំពីអ្នកតោសដែលរសាទឹកកុំឲ្យស្រក់ចោលមកដីនោះអញ្ចឹងឯងគឺមិនកប់បីធ្វើប្រហែលឡើយ11 សង្កេហកោជាអ្នកមានធរសង្គ្រោះដោយការសង្គ្រោះនៅក្នុងសង្កហវត្ថុ4យ៉ាងគឺសង្កហវត្ថុទី1ទាអ្នកមានការបែងចែកនៅសម្បត្តិរបស់ខ្លួនជួយសង្គ្រោះអ្នកដទៃសុបាយចិត្តនិងបរិជ្ញាអវ័យអវ័យជារបស់ខ្លួនដើម្បីឲ្យអ្នកដទៃបានទទួលនៅប្រយោជន៍ពិតៗការសុបាយចិត្តជាសម្បត្តិដ៏ប្រសើរតាមពិតមនុស្សទាំងអស់គ្រប់គ្នាចង់បានសម្បត្តិក្នុងលោក ព្រោះដើម្បីបំពេញបំណងផ្សេងផ្សេងសម្ rais សក្តិអ្វីមកគឺដើម្បីសบายចិត្តមានការសบายចិត្តនឹងបរិភោគប្រាស្រ័យសំភាយចិត្តនឹងបានរស់នៅសំភាយចិត្តនឹងឋានៈសហយុជាដើមប៉ុន្តែចំណុចត្រង់ការសบายចិត្តនេះមនុស្សយើងអាចគិតមិនដល់ផងដែរហើយបើជាឲ្យត្រោះសម្បត្តិគ្រប់គ្រងចាត់មានទុកកង្វល់ទៅវិញដូចជាមានត្របលមុំរស់បានហើយតែដោយសារចំណង់តណ្ហា ការរំលងចោលការសំដ াই ចិត្តដែលມັນដឹងថាទឹះដើរនៃជីវិតរបស់ខ្លួនគឺការសំដ াই ចិត្តនឹងឯងនេះគេហៅថាមនុស្សມັນដឹងទឹះតំបានទីបំផត់ស្លាប់ទៅទាំងទុកកង្វល់មនុស្សដែលដឹងទឹះមនុស្សដែលដឹងទឹះដើរនៃជីវិតគឺត្រង់ការសំដ াই ចិត្តគេមិនច្រឡំថាត្រង់សម្បត្តិគឺជាការសំដ াই ចិត្តនោះទេព្រោះត្រង់សម្បត្តិក្តីឋានៈបន្សះក្តី ក្រាន់តែជាឧបករណ៍មួយផ្នែកក្នុងការស្បាយចិត្តប៉ុណ្ណោះឯការស្បាយចិត្តពិតពិតបានដល់ចិត្តដែលភ្លឺស្វាងព្រោះបានអប់រំហើយដោយល្អការស្បាយចិត្តមិនមែនអាស្រ័យនៅលើការបាននូវទ្រព្យសម្បត្តិឬបាននូវយសស័ក្តិប៉ុណ្ណោះទេការជួយសង្គ្រោះឲ្យអ្នកដទៃបាននូវប្រយោជន៍បានសក្កបានចម្រើនការមិនបៀតបៀនអ្នកដទៃសេចក្តីสันដោះរហូតដល់សលស្មាធិ និងបញ្ញានៅក្នុងប្រពុទ្ធសាសនាទាំងអស់នេះសត្វតៃជាឧបករណ៍សំខាន់សំខាន់សម្រាប់ញ៉ាំងចិត្តឲ្យសំដាយសក្ងប់សង្កៈវត្ថុទី2ប័យវិចានយ័យពាកឲ្យជាទីស្រឡាញ់គឺនយ័យពាកសុភាពវិរោះគួរស្ដាប់ចឹងអលបង្ហាញប្រាប់ណែនាំក្នុងរបបដែលមានប្រយោជន៍បំភ្លឺហេតុផលជាលក្ខនយ័យឲ្យកម្លាំងចិត្តដល់អ្នកដែលប្រព្រឹត្តល្អ នយាយដែល70បរិស្សមានមេត្តាវិច័យកម្មទាំងក្នុងទីចំពោះមុខទាំងក្នុងទីកម្ bang មុខមនុស្សយើងច្រើនតែនយាយយកកោសសម្នៅចំពោះមុខតែបំណោះនេះមិនល្អសោះទេមិនមែនជាវិជ្ជាសពរោះមិនមែនមិនមែនជាមេត្តាវិច័យកម្មឡើយដូចជាការហៅឈ្មោះចិត្តដើមបើនៅចំពោះមុខសោះតែសម្ដាច់ត្រង់ឯកអធំលោកចំទៀវលោក ល <cin> <and true> ោកស្រីលោកតាលោកយាយលោកអ៊ំប្រុសស្រីលោកមាសអ្នកមីងលៈវិរោះណាស់គួរសំណាស់ប៉ុន្តែកំបានមកវិញបានកាត់ពាកគួរសំជិញអស់នៅត្រឹមតានេះយាយនោះជួនកាលហៅតែឈ្មោះតេដោយសំដីសោះក៏ក្រោះមិរហោដល់តាបិនេះយាយបិនោះដល់ចិត្តថ្នាំងធ្នាក់ខ្វះមេត្តាការរាប់អានទៀតផង ជួនកាលមិនថ្នាំងឋៈចិត្តអ្វីទេប៉ុន្តែចូលក្នុងបົດប្រហើលឬហែនជ្រលដោយចង់សម្ដែងថាខ្លួនឯងក្របានអ្នកនោះមិនស្មើនឹងអញឡើយយើងទាំងអស់គ្នាគួរអប្រុមចម្រើននូវមេត្តាវជ័យកម្មគឺការនည်យដោយចិត្តមេត្តាទាំងក្នុងទីចំពោះមុខទាំងក្នុងទីក្បាំងមុខសង្គហវធៈទី3អដ្ឋចរិយា ធ្វើនៅប្រយោជន៍ឲ្យដល់អ្នកដទៃគឺជួយដោយកម្លាំងកាយនិងគណៈខ្នាញជួយកិច្ចការផ្សេងៗដើម្បីបំពេញនៅសាធារណប្រយោជន៍ដែលជាប្រយោជន៍រួមនៅក្នុងសង្គមព្រមទាំងជួយដោះស្រាយបញ្ហានៅក្នុងកិច្ចការលម្ាក់ដែលកើតមាននៅក្នុងបុគ្គលគណៈពួកក្រុមសង្គមទូចធំនិងជួយទំនុកបម្រុងដល់ផ្នែកខិលលធគុណធម៌ជាដើម ឲ nice ្យបានចម្រើននៅក្នុងសង្គមជាតិរបស់ខ្លួនទៀតផងព្រះសមាសំពុតទ្រង់បំពេញនៅលោកកថាចរិយាគឺការធ្វើនៅប្រយោជន៍ឲ្យបានស្រេចដល់ប្រពុទ្ធជនក្នុងលោកដែលមិនមែនបកលណាប្រៀបប្រដូចនឹងព្រះអង្គបានឡើយសពថ្ងៃនេះនៅមានប្រធមនិងព្រះវិន័យជាសាស្តាចំនួនព្រះអង្គដូចនេះយើងជានិះស្រាយនៅប្រយោជន៍ទាំងអស់គ្នាគួរផ្សព្វផ្សាយគួរយកចិត្តទុកដាក់ សិក្សាអប្រុមឲ្យបានទទួលឲ្យបានទូលំទូលាយក្នុងសង្គមជាតិរបស់យើងយើងទាំងអស់គ្នាគួរអប្រុមចម្រើននៅមេតាកាយកម្មគឺការងារដោយកាយប្រកបដោយចិត្តមេតាទាំងក្នុងទីចំពោះមុខទាំងក្នុងទីកំដាំងមុខសង្គហវត្ថុទី4សមាណត្តតាតំកល់ខ្លួនល្អនៅក្នុងសមាណគុណ ការសិក្តីល្អស្មើគ្នានិងអ្នកដទៃធ្វើខ្លួនឲ្យល្អដើម្បីចូលចោះជាមួយនឹងអ្នកល្អទាំងឡាយដាក់ខ្លួនស្មើចង់ស្មើដើមដោយការស្មោះស្ម័គ្រប្រព្រឹត្តស្មោះស្មើដោយមិនលំអៀងមាននៅសាមានចិតរួមសោករួមទុក្ខរួមតទល់ដឹងរួមដោះស្រ័យបញ្ហាដើម្បីឲ្យការប្រយោជន៍សុករួមគ្នាសាមានតតាគឺការដំកល់ខ្លួនស្មើក្នុងគុណធម៌ ថ្លៃធនដោយគុណធម៌ມັນករ្អើតករទោមឆ្មាងឆ្មៃມັນវាឫកករ្អើតករអងពីយ៉ាងទៀតថ្លៃធនដោយសមណាចិត្តមានមេត្តាមโนកម្មគឺការនិតតរោគអ្នកដតីដោយមេត្តាទាំងក្នុងទីចម្ងាយមុខទាំងក្នុងទីកំបាំងមុខ12មតៈការោរោគមិត្តល្អ13សេពគប់ការសេពគប់មិត្តជាកិច្ចសំខាន់នៅក្នុងជីវិត អង្គលីមាលចោបានសំឡាប់មនុស្សអស់ច្រើនណាស់ដោយសារការសេពគប់ខុសប៉ុន្តែក្រោយមកនៅពេលដែលអង្គលីមាលចោកំពុងតែដឹកព្រះសម្មាសម្ពុទ្ធក្នុងបំណងសំឡាប់មនុស្សឲ្យបាន1000នាក់ព្រះដ៏មានប្រាជ្ញាទรงសម្ដែងរិទ្ធធ្វើឲ្យអង្គលីមាលចោដែលរត់ពេញទំហឹងហើយនោះតាមព្រះអង្គមិនតាន់ទាំងដែលមើលទៅឃើញព្រះអង្គគង់ជាង ក្នុងព្រះដំណើរជាប្រកកដីក្រេននោះអង្គលីមេចៅមានសេចក្តីត្រិរិទ្ធាយីអើអស់ចាស់ណាស់យីអើចំឡែកណាស់ព្រោះការពីមុនមុនមកអញស្ទុះដេញដំរីកំពុងបោលក៏បានស្ទុះដេញចាប់ឆេះកំពុងផាយក៏បានស្ទុះដេញចាប់រត់កំពុងលឿនក៏បានស្ទុះដេញចាប់មរឹកកំពុងបោលក៏បានចំឡែកតែម្ដងនេះហេតុអ្វីបានជាអញរត់ពេញដំណឹងហើយ ក៏នៅតែមិនទាន់សម្មនានេះដែលដើរតាមដំណើរប្រអករដីដូច្នោះអង្គលីមាលចោបានឆប់ហើយឈួននៅមួយគន្លែងស្រែកខត់ព្រះដមែនប្រ탸ថាឆប់សិនសម្មនាឆប់សិនសម្មនាព្រះដមែនបន់ត្រាស់ថាណែអង្គលីមាលតថាខត់ឈប់ហើយអ្នកចូលឆប់ដែលទៅគ្រានោះអង្គលីមាលចោគិតថាពួកសម្មនានេះជាសាក្យបុត្រធ្លាប់នយ័យតែពីព្វិត បដាញាតែពះពុតចម្លែកតែសមណៈនេះកំពុងតែដើរសោះទេមិនដាច់ឡើយក៏និយាយថាណែអង្គលេមៀលតថាខុបតថាគាត់ឆប់ហើយអ្នកជួយឆប់ដែលទៅបើដូច្នេះអញត្រូវសួរសមណៈនេះមើលលំដាប់នោះអង្គលេមៀលចោលបានពោលនឹងព្រះដមែនប្រភាកដោយគៀថាដែលមានសេចក្តីដូច្នេះថាណែសមណៈលោកកំពុងតែដើរសោះទេតែត្រឡប់ជានិយាយថា តថាគាត់ឆប់ហើយថែមទាំងពោលមកខ្ញុំដែលឆប់ហើយនោះថាអ្នកទេដែលមិនទាន់ឆប់ដូច្នេះវិញណៃសមណៈខ្ញុំសូមសួរដំណើរនោះនឹងលោកដែលថាលោកឆប់នោះតើដោយមានេចហើយខ្ញុំដែលថាមិនទាន់ឆប់តើដោយមានេចដែរព្រះសម្មាសម្ពុទ្ធត្រង់ត្រាស់ថាណៃអង្គលិមិលតថាគាត់បានឈ្មោះថាឆប់ហើយនោះព្រោះដកចោលនៅគ្រឿងវេដំចំពោះសត្វទាំងអស់សព្វសព្វកាល ឯចំណែកអ្នកវិញជាអ្នកមិនសង្រោមក្នុងពពកសัตว์ព្រោះហេតុនោះតថាគាត់តើបឈ្មោះថាជាអ្នកឆប់ហើយចំណែកអ្នកវិញចំណែកអ្នកវិញឈ្មោះថាមិនតនឆប់សេចក្តីនៃប្រពុតតใดកាគឺព្រោះមិនមានសេចក្តីសង្រោមក្នុងសត្វទាំងឡាយតើបមេត្តាក្តីខន្តីក្តីកាមមិនពិចារណាមិនធ្វើកិច្ចការក្តីកាមមិនបៀតបៀនក្តីការប្រព្រឹត្តណាដែលនាំឲ្យនឹករលឹកគ្នាក្តី របស់អ្នកមិនមែនដូច្នេះអ្នកតើឈ្មោះថានៅមិនតន់ឆប់គឺមិនតន់ឆប់ធ្វើអំពើអាក្រក់នឹងឯងលំដាប់នោះអង្គលីមាលគិតថាការបន្លឺនៅសិហានិដ្ឋសោស័ព្ទដ៏អស្ចារដោយសម្ RAI កិរិយាឫច័យដ៏ក្រៃលែងនេះมันអាចជារបស់អ្នកដតីណាបានឡើយព្រោះជារបស់ព្រះសមនិកជាម្ចាស់ត្រង់ប្រនាមថាព្រះសទ្ធោតជាអរុញរបស់ប្រនាងសិរីមហាវេយាឥឡូវនេះ បព្វជិ е ព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គទ្រង់មាននៅចក្រភពដរេសើរក្រៃលែងទ្រង់ឃើញនូវអត្តមាអញដែលគួរប្រោះទៅព្រះអង្គស្ដេចជាងមកកាន់ព្រៃធំនេះដើម្បីធ្វើការសង្គ្រោះដល់អត្តមាអញអង្គលិមិលបានទៅកាន់ព្រះសម្មាសម្ពុទ្ធដូចនេះថាបព្វិតព្រះសម្មនិព្ទព្រះអង្គស្វែងរកនូវគុណដ៏ធំ ព្រះអង្គជាបុគ្គលដែលទេវតានិងមនុស្សទាំងឡាយតែងបូជាយោនະហើយព្រះអង្គเติบតែងមកកាន់មហាវ័នជាព្រៃធំនេះដើម្បីសង្គ្រោះដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងប្រព្រឹត្តប្រតិបត្តិតាមនឹងលះបង់នូវបាបចោលទាំងអស់ព្រោះតែอาศ័យបានស្ដាប់គៀថារបស់ព្រះអង្គដែលប្រកបដោយធម៌អង្គូលីមាលបានប្រវែងដៅនឹងអាវត្តផ្សេងៗទៀតចូលទៅក្នុងត្រពាំងក្នុងជ្រោះក្នុងរនដៅ ហើយក៏ថ្វាយបង្គំព្រះបាទានៃព្រះសកុតសូមភ្នោះនឹងព្រះអង្គក្នុងទីនោះឯងព្រះសមាសំពុតព្រះអង្គត្រង់ប្រកបដោយមហាករណាត្រង់ស្វែងរកនៅគុណធម៌ព្រះអង្គជាគ្រូនៃមនុស្សលោកនិងទេវលោកបានត្រាស់ហៅអង្គលីមាលនោះថាអ្នកចូលមកជាវីខុចះដូច្នេះក្នុងគ្រានោះភិយវៈជាវីខុក៏កើតមានដល់អង្គលីមាលនោះឯងគ្រានោះព្រះភគវន្តមុនីត្រង់នាំយកអង្គលីមាល ភិក្ខុដែលមានអាយុជាបាឆាសមណៈត្រង់ពុទ្ធដំណើរសំដៅទៅក្រុងសាវត្ថីក្រោយមកព្រះអង្គលិមាលក៏បានសម្រាប់ព្រះអរហន្តដល់នៅសិក្ដីខសេមសានផុតទុកផុតភ័យក្នុងសង្ខារវតដំណើរនេះក៏ព្រោះอาศ័យបានព្រះសម្មាសម្ពុទ្ធជាកល្យានមិត្តជាអ្នកណំផ្លៅនឹងឯង13វៈតញ្ញូជាអ្នកដឹងនៅពាក្យបោល ខ្លួនឯងបាននិយាយសន្យាយានាត្រូវដឹងនៅពាក្យនោះនោះហើយគោរពឲ្យបានល្អនេះជាការគោរពធររបស់សពបរោះផងគោរពខ្លួនឯងផងគឺបានដល់ការដម្កល់ខ្លួនទុកនៅក្នុងធររបស់សពបរោះវាចាល្អក្នុងលោកនេះមាន5យ៉ាងគឺវាចាល្អទី1និយាយក្នុងកាលដែលគួរនិយាយវាចាល្អទី2និយាយដោយពាក្យត្រង់វាចាល្អទី3និយាយពាក្យល្អពាក្យពីរោះ វិជាលល្អទី4នយាយពាក្យមានប្រយោជន៍វិជាលល្អទី5នយាយប្រកបដោយចិត្តមេត្តាអ្នកសិក្សាទាំងឡាយកော့បបីជ្រាបថាជាធម្មតារបស់ត្រជារមែងបាស់ខ្ទប់និងសម្លេងត្រជាបៀតត្រជាប្រៀបដោយជាផ្ទះសមណៈសម្លេងប្រៀបដោយជាភ្នៀវចិត្តដឹងសម្លេងប្រៀបដោយជាអ្នកទទួលភ្នៀវដូច្នេះក្នុងជីវិតប្រចាំថ្ងៃ កបបីអបប្រំចម្រើនសតិរលឹកដឹងរឿយៗនៅសភាវៈធរពិតថាជាធម្មតាក្នុងជីវិតលះបងសេចក្តីតោះចិត្តក្នុងរបបធម្មតាដូចជាសម្លេងជាដើមដែលជារបបធម្មតាតាមទុយត្រជានៅក្នុងលោកនេះមានសំដីមិនល្អ5យ៉ាងផងដែរគឺ1នយាយខុសកាល2នយាយនៅពាកមិនពិត3នយាយពីអាក្រក់ប្រគោះបោះបោក 4នាយីពាក្យអត្ថប្រយោជន៍5នាយីដោយចិត្តខាងក្រៅកាលបើយើងបានស្ដាប់នៅពាក្យសម្ដីមិនល្អទាំងអស់នេះយើងក៏បីតុបតលដោយស្មារតីពិតមែនតែគេនិយាយនៅពាក្យមិនល្អជាពាក្យអត្ថប្រយោជន៍ចំពោះយើងដែលបានស្ដាប់ឮប៉ុន្តែការដែលសំខាន់គឺខ្លួនយើងនឹងឯងជាអ្នកសិក្សាអំពីការប្រព្រឹត្តទៅរបស់ធម្មជាតិជ្រៀបច្បាស់អំពីរបស់ធម្មតា ហើយមិនថ្នាំងថ្នាក់អអនចាត់ឲ្យໄວឡើយចំពោះតរោគអ្នកដែលបាននិយាយនៅពាកមិនល្អនោះនោះនេះជាការធ្វើនៅប្រយោជន៍ឲ្យខ្លួនឯងពិតៗមនុស្សយើងតែងតោះចិត្តនិងអ្នកតន្ត្រីដែលគេធ្វើឲ្យໄວៗមិនល្អមកលើខ្លួនព្រោះបានជាផ្លិចថាការមិនតោះចិត្តការមិនក្រោតខឹងគឺជារបស់ល្អដល់ក្រៃលែងដែលខ្លួនយើងនឹងតែងដែលខ្លួនយើងនឹងតែម្ដងជាអ្នកចាត់ចែងឲ្យខ្លួនឯង គឺមិនមែនប្រទូសនឹងចិត្តខ្លួនឯងហើយបែរត្រឡប់ជាចង់បានតែសេចក្តីល្អអំពីអ្នកដីនោះឡើយតាមពិតអ្នកដីទាំងអស់ក្នុងលោកទូបីគេធ្វើអំពីអាក្រក់អាក្រៃយ៉ាងណាមកលើយើងក៏ដោយគេក៏មិនអាចវាយប្រហារចិត្តរបស់យើងបានដែរប៉ុន្តែមានតែខ្លួនយើងនឹងឯងដែលអាចវាយប្រហារនឹងប្រទូសរាយជាមួយចិត្តខ្លួនឯងបានដូច្នេះសូមកុំច្រឡំថាអ្នកនេះ អ្នកនោះគេធ្វើបាបចិត្តរបស់យើងឲ្យសោះវាត្រូវដឹងឲ្យច្បាស់ថាខ្លួនដែលលងងនឹងហើយជាអ្នកបៀតបៀននៅខ្លួនឯងនោះវៈតាញូគឺជាអ្នកប្រាជ្ញដឹងនៅសម្ដីរបស់ខ្លួនឯងដែលបាននិយាយឲ្យកំពុងនិយាយនិងនិយាយព្រមទាំងដឹងនៅពាក្យសម្ដីក្នុងលោកផងជាអ្នកសិក្សាឃើញការប៉ັດជាអ្នកចេះដឹង រឿងរបស់สัตว์លោកចាក់ทะលុក្នុងធម្មជាតិមិនដំណោះជាមួយរបស់ធម្មតា14វិតមច្ចរជាអ្នកប្រាសចាកសេចក្តីគំណាយមនុស្សយើងខ្លះមិនបានដឹងថាសេចក្តីគំណាយជារបស់អក្រក់ក្នុងចិត្តនោះយ៉ាងណាមិនដឹងថាជាបាបនោះយ៉ាងដូចម្តេចទេព្រោះត្រោបសម្បັດគ្រប់សង្កត់ចិត្តពាកថាត្រោបសម្បັດគ្រប់សង្កត់ចិត្តព្រោះយល់ខុសថាមានតែត្រោបសម្បັດនេះឯងដែលនាំឲ្យសบายចិត្ត កែតែងពោថាមានលុយគឺមានអអ្វីអអ្វីទាំងអស់ពាកនេះកំពាកនេះពុំត្រាំត្រូវទេមើលចោះអ្នកដែលមានលុយច្រើនច្រើនហើយប៉ុន្តែនៅកោតុកมันសັບចិត្តក្នុងរឿងផ្សេងផ្សេងរត់มันអស់ព្រោះខ្វះធរស្ងប់ក្នុងចិត្តធរស្ងប់มันមិនមែនព្រោះអាស្រ័យតែត្រອບសម្បត្តិប៉ុណ្ណឹងបាននោះទេបើខ្វះបញ្ញាត្រອບសម្បត្តិដែលបានមកនោះទៅជាបង្កបញ្ញាហានេះបញ្ញាហានោះมันចេះចោះផ្លើយតាមពិត តើតែមានបនតើមានអ្វីៗទាំងអស់ព្រោះថាកំណត់មនុស្សក្តីជីវិតបានរស់នៅជីវិតបាននៅរស់មកដល់សពថ្ងៃនេះក្តីសុខភាពល្អក្តីនិងបញ្ញាក្នុងបច្ចុប្បន្នដែលនាំឲ្យចិត្តស្ងប់ក្តីសត្វតែអាស្រ័យបនទាំងអស់គឺបនដែលបានធ្វើហើយផងបនក្នុងបច្ចុប្បន្ននេះផងសមមនុស្សលោកតិតឲ្យឃើញថាទិសដៅនៃជីវិតរបស់ខ្លួនគឺស្ងប់ចិត្តសบายចិត្ត ក e ារច no ្រឡំទិសដៅឲ្យសោះបើមានការយល់ច្រឡំនាំឲ្យដើខុសផ្លូវដូច្នេះអ្នកដំណើរត្រូវកំណត់ទិសដៅរបស់ខ្លួនឲ្យបានច្បាស់លាស់ແມមមនុស្សច្រើនណាស់តែពោថាខ្ញុំឲ្យតែមានលុយគឺសបាយចិត្តហើយខ្លះទៀតតែងពោថាខ្ញុំលំបាកចិត្តតែម្យ៉ាងគឺគ្មានប្រាក់គេតែងគិតថាបានប្រាក់នាំឲ្យសបាយចិត្តប៉ុន្តែគេភ្លេចគិតថាប្រាក់នោះមិនតនទាំងបានវាផង trai ca tốc chia môi vi